គណិតវិទ្យាទៀតហើយគឺគណិតវិទ្យាថ្នាក់ទី9ចូលមកដល់លំហាត់ទី6ក្នុងមេរៀនទី1របស់យើងគឺគេឲ្យចូលបញ្ចេញមួយចំនួនពីរ៉ាឌីកាល់អញ្ចឹងយើងធ្លាប់ឆ្លងកាត់ពីវីដេអូមុនរួចរាល់ម្ដងហើយដើម្បីបញ្ចេញមួយចំនួនចេញពីឫសការ៉េយើងត្រូវបំលែងរ៉ាឌីកង់ទៅជាស្វ័យគុណ2សិនទើបអាចចេញពីឫសការ៉េបានលំហាត់ទី1គេមានឫសការ៉េ18អញ្ចឹងយើងត្រូវបំលែង18នេះទៅជាស្វ័យគុណ2ទើបអាចចេញពីឫសការ៉េបានអញ្ចឹង18នេះតើមានចំនួនប៉ុន្មានដែលលើកជាការ៉េទៅស្មើ18អត់មានទេត្រូវទេអញ្ចឹងយើងត្រូវធ្វើតាមប្រមាណវិធីផកគុណវិញម្ដងតើប៉ុន្មានគុណនឹងប៉ុន្មានស្មើនឹង18អញ្ចឹងខ្ញុំយក9គុណឲ្យ2 9គុណនឹង2ស្មើនឹង18ចឹងអ្នកទាំងអស់គ្នាចាប់ផ្ដើមឆ្ងល់ទៀតហើយថាចុះមិនក៏មិនយក6គុណឲ្យ3ទៅក៏ស្មើនឹង18ដូចគ្នាមូលហេតុដែលខ្ញុំយក9គុណនឹង2ដោយសារតែ9នេះគឺស្មើនឹង3ការ៉េអាចចេញពីឫសការ៉េបានចំណែកឯ6នេះគឺមិនអាចចេញពីឫសការ៉េបានទេហើយ3ក៏អត់អាចចេញពីឫសការ៉េបានដែរអញ្ចឹងយើងត្រូវយក9គុណ2ទៅអាចចេញពីឫសការ៉េបានអញ្ចឹងយើងអាចសរសេរបានថា9គុណឲ្យ2បន្ទាប់មកទៀតស្មើនឹងឫសការ៉េ9យើងអាចសរសេរបានថាជា3ការ៉េគុណឲ្យ2អញ្ចឹងនៅពេលដែលយើងអាចបំលែងរ៉ាឌីកង់ទៅជាស្វ័យគុណ2ហើយអញ្ចឹងអាចចេញពីរ៉ាឌីកាល់បានហើយចេញមកគឺបាន3ឬ2ចំនួននេះគឺមិនអាចចេញពីរ៉ាឌីកាល់អស់ទេគឺបញ្ចេញបានខ្លះហើយនៅខ្លះចូលមកដល់លំហាត់ទី2របស់យើងគឺគេមានដកឬ48ដើម្បីបញ្ចេញមួយចំនួនចេញពីឫសការ៉េបានយើងត្រូវបំលែង48នេះទៅជាចំនួនដែលមានស្វ័យគុណ2តើចំនួនប៉ុន្មានលើកជាការ៉េទៅស្មើនឹង48អត់មានទេអញ្ចឹងយើងអាចធ្វើតាមប្រមាណវិធីគុណឬក៏តាមវិធីផកគុណបានគឺដកនៅពីមុខឬយើងអាចដាក់មកវិញដដែលអញ្ចឹង48ឬការ៉េ48យើងអាចទៅសេបានទៅជាឬការ៉េ16គុណឲ្យ3មូលហេតុដែលខ្ញុំយក16គុណឲ្យ3ដោយសារតែ16នេះគឺអាចចេញពីឬការ៉េបានគឺស្មើនឹង4ការ៉េអញ្ចឹងយើងអាចស្មើដកនៅពីមុខឬដាក់ដកដដែលឬការ៉េ16យើងអាចសរសេរបានទៅជា4ការ៉េគុណ3រាល់រ៉ាឌីកង់ដែលអាចបំលែងទៅជាស្វ័យគុណ2អាចបញ្ចេញពីឫសការ៉េបានដែរអញ្ចឹងដកនៅពីមុខឬយើងដាក់ដកមកដដែល4ការ៉េចេញមកបាន4ឬ3ចូលមកដល់លំហាត់ទី3ឬការ៉េ75អ្នកទាំងអស់គ្នាត្រូវគិតថាតើមួយចំនួនណាមួយដែលអាចលើកជាការ៉េទៅស្មើ75អត់មានទេអញ្ចឹងយើងត្រូវគិតថាតើចំនួនណាគុណគ្នាទៅអាចមានលទ្ធភាពចេញពីឫសការ៉េបានអញ្ចឹង75នេះយើងត្រូវគិតថាដូចជា25 3ដង25 2ដងបាន50 25 3ដងបាន75ហើយ25គឺស្មើនឹង5ការ៉េអញ្ចឹងយើងអាចសរសេរបានថាឫសការ៉េ25គុណឲ្យ3 25គុណឲ្យ3គឺស្មើនឹង75ស្មើឬការ៉េ25គឺស្មើនឹង5ការ៉េ5ការ៉េគុណ3 5ការ៉េបញ្ចេញពីឫសមកគឺបាន5ឬ3ចូលមកដល់លំហាត់បន្តទៀតឬការ៉េ30លើ49ចឹងអ្នកទាំងអស់គ្នាគ្រាន់តែឃើញភាគបែង49ដឹងតែ7ការ៉េត្រូវអត់ចុះភាគយក30វិញភាគយក30នេះយើងអត់អាចមានចំនួនណាមួយលើកជាការ៉េទៅស្មើ30ទេចឹងតើយើងអាចធ្វើតាមផកគុណបានអត់ចឹងតើចំនួនណាមួយដែលគុណគ្នាទៅបាន30មានដូចជា15គុណនឹង2
15 គុណនឹង 2 បាន 30 មានប៉ុន្មានទៀតមាន 10 គុណនឹង 3 ក៏ស្មើនឹង 30 អស់ហើយត្រូវទេ ចឹងយើងត្រូវគិតថាតើយើងគួរយក 15 គុណនឹង 2 អត់ 15 គុណនឹង 2 ស្មើ 30 ក៏ពិតមែន ប៉ុន្តែ 15 អត់អាចចេញពីឫសការ៉េបានទេ ហើយ 10 គុណនឹង 3 នេះ 10 ក៏អត់អាចចេញពីឫសការ៉េបានដែរ ចឹងឫសការ៉េ 30 គឺមិនអាចបញ្ចេញបានទេ អញ្ចឹងកាលណាភាគយកអត់អាចបញ្ចេញបាន យើងបញ្ចេញតែភាគបែងក៏បានដែរ អញ្ចឹងឫសការ៉េ 30 នេះគឺយើងទុកវិញដដែល ចំណែកឯភាគបែង 49 យើងអាចសរសេរបានថា 7 ការ៉េ អញ្ចឹងបញ្ចេញពីឫសមកគឺភាគយកនៅតែឫស 30 ដដែល ចំណែកឯភាគបែងចេញពីឫសមកស្មើនឹង 7 ចូលមកដល់លំហាត់បន្ទាប់គឺមានឫសការ៉េ 10 ភាគ 121 អ្នកទាំងអស់គ្នាគ្រាន់តែឃើញភាគបែង 121 នេះគឺដឹងតែ 11 ការ៉េហើយចុះ 10 វិញតើ 10 មានចំនួនណាមួយដែលលើកជាការ៉េទៅស្មើ 10 អត់ អត់មានទេត្រូវទេ អញ្ចឹងយើងចាប់ផ្ដើមគិតវិធីសាស្ត្រមួយទៀតធ្វើផលគុណតើ 10 នេះគុណនឹងប៉ុន្មានតើប៉ុន្មានគុណនឹង 10 សំទោសតើប៉ុន្មានគុណគ្នាទៅស្មើ 10 មានដូចជា 5 គុណនឹង 2 ក៏ស្មើ 10 ហើយមានតែ 2 គុណនឹង 5 ក៏ស្មើ 10 ប៉ុន្តែយើងអាចយកមកបានអត់ដោយសារ 2 ក៏មិនអាចចេញពីឫសការ៉េហើយ 5 ក៏មិនអាចបញ្ចេញពីឫសការ៉េ អញ្ចឹងឫសការ៉េ 10 មិនអាចបញ្ចេញពីឫសការ៉េបានទេ អញ្ចឹងយើងដាក់មកវិញដដែល អញ្ចឹងយើងបានឫសការ៉េ 10 នៅភាគយកដាក់មកវិញដដែលភាគបែង 121 គឺស្មើនឹង 11 ការ៉េ អញ្ចឹងអាចបញ្ចេញពីឫសបានឫសការ៉េ 10 លើភាគបែង 11 ចូលមកដល់លំហាត់បន្ទាប់របស់យើងក្នុងលំហាត់ទី 6 នេះគឺយើងច្រើនគួរសមយើងចូលមកដល់ឫសគូបវិញម្ដងឫសគូប 40 អញ្ចឹង 40 នេះអត់មានចំនួនណាមួយលើកជាស្វ័យគុណ 3 ទៅស្មើ 40 ទេ អញ្ចឹងយើងត្រូវធ្វើតាមផលគុណថាតើប៉ុន្មានគុណគ្នាទៅស្មើ 40 អញ្ចឹងមានដូចជា 8 គុណ 5 8 គុណ 5 គឺស្មើ 40 8 នេះគឺយើងអាចសរសេរបានថា2ស្វ័យគុណ 3 ហើយគុណ 5 អញ្ចឹង2ស្វ័យគុណ 3 នេះយើងអាចចេញពីឫសគូបបានហើយត្រូវទេ អញ្ចឹងយើងអាចយក 8 គុណ 5 បាន អញ្ចឹងយើងសរសេរបានថាឫសគូប 8 គុណនឹង 5 ស្មើឫសគូប 8 ស្មើនឹង 2ស្វ័យគុណ 3 គុណនឹង 5 ចេញពីឫសគឺបាន 2 ឫសគូបនៃ 5 ចូលមកដល់លំហាត់បន្ទាប់ឫសគូប 54 54 នេះអ្នកទាំងអស់គ្នាត្រូវគិតថាតើចំនួនណាមួយលើកជាស្វ័យគុណ 3 ទៅស្មើនឹង 54 ក៏អត់មានដែរអញ្ចឹងយើងត្រូវធ្វើតាមផលគុណ 54 ស្មើប៉ុន្មានគុណនឹងប៉ុន្មានស្មើនឹង 27 គុណឲ្យគុណឲ្យ 2 27 គុណ 2 ស្មើនឹង 54 អញ្ចឹង 27 នេះវាស្មើនឹង 3ស្វ័យគុណ 3 អញ្ចឹងអាចចេញពីឫសគូបបានហើយអញ្ចឹងស្មើឫសគូប 27 យើងអាចសរសេរបានថា3ស្វ័យគុណ 3 គុណឲ្យ 2 បញ្ចេញពីឫសគឺបាន 3 ឫសគូបនៃ 2 ចូលមកដល់លំហាត់បន្ទាប់គឺមានដកឫសគូបនៃ 128 128 នេះក៏អត់មានចំនួនណាមួយលើកជាស្វ័យគុណ 3 ទៅស្មើ 128 ដែរអញ្ចឹងយើងអាចធ្វើតាមផលគុណអញ្ចឹង 128 ទាំងអស់គ្នាត្រូវយកប៉ុន្មានគុណមែនយើងអាចយក 68 គុណនឹង 64 64 គុណឲ្យ 2 64 គុណនឹង 2 ស្មើនឹង 128 64 នេះគឺយើងអាចសរសេរបានថា4ស្វ័យគុណ 3 4គីបអញ្ចឹងអាចចេញពីឫសបានអញ្ចឹងយើងយក 64 គុណឲ្យ
យើងអាចទៅសេបានតទៅទៀត64សញ្ញាដកនៅមុខឬដាក់មកវិញដដែល64គឺស្មើនឹង4គីបគុណឲ្យ2បញ្ចេញពីរឹសគីបមកគឺបាន4ជួបសញ្ញាដកនៅខាងមុខគឺបានដក4រឹសគីបនៃ2ចូលមកដល់លំហាត់បន្ទាប់គេមានរឹសគូប192នេះក៏អត់មានចំនួនណាមួយលើកជាស្វ័យគុណ3ទៅស្មើនឹង192ដែរអញ្ចឹងយើងត្រូវធ្វើតាមផគុណអញ្ចឹងយើងគួរយកប្រមាណគុណនឹងប្រមាណដែលស្មើនឹង192ហើយលេខដែលយើងគុណទៅនឹងអាចបញ្ចេញពីរឹសគូបបានអញ្ចឹងយើងត្រូវយក64តែគុណនឹង3អញ្ចឹង64គុណនឹង3គឺស្មើនឹង192ដោយសារតែ64នេះគឺស្មើនឹង4គីប4ស្វ័យគុណ3អញ្ចឹងអាចចេញពីរឹសគូបបានដែរអញ្ចឹងយើងអាចសរសេរបានថារឹសគូប4ស្វ័យគុណ3គុណឲ្យ3បញ្ចេញពីរឹសមកគឺបាន4រឹសគូបនៃ3ក្នុងលំហាត់ទី6នេះគឺយើងរៀងច្រើនលំហាត់បន្តិចនៅសល់តែ2លំហាត់ទៀតទេលំហាត់បន្ទាប់រឹសគូបនៃ3m ភាគ 3m ភាគ8n ស្វ័យគុណ3អញ្ចឹង 3m នៅភាគយកនេះគឺដឹងតែអត់អាចចេញពីរឹសគូបបានដែរប៉ុន្តែ 8n ស្វ័យគុណ3នៅភាគបែងគឺអាចបញ្ចេញបាន8គឺយើងអាចទៅសេបានថា2ស្វ័យគុណ3 n ស្វ័យគុណ3គឺយើងដាក់មកវិញដដែលគឺបាន 2n លើកជាស្វ័យគុណ3អញ្ចឹងអាចបញ្ចេញពីរឹសបានគឺរឹសគូប 3m លើ 2n ចូលមកដល់លំហាត់ចុងក្រោយរឹសគូប 16a ស្វ័យគុណ3អញ្ចឹង16នេះគឺយើងស្មើប៉ុន្មានលើកជាស្វ័យគុណ3ទៅស្មើ16អត់មានទេអញ្ចឹងយើងធ្វើតាមផគុណមកទើបអាចបញ្ចេញមួយចំនួនចេញពីរឹសគូបបានអញ្ចឹង16នេះគឺខ្ញុំយក8គុណ2ព្រោះ8ស្មើនឹង2គីប a ស្វ័យគុណ5យើងអាចទៅសេបានថា a ស្វ័យគុណ3គុណឲ្យ a ស្វ័យគុណ2ឬក៏យើងអាចទៅសេបានម្យ៉ាងទៀតថារឹសគូបនៃ 2a លើកជាស្វ័យគុណ3គុណសញ្ញាគុណយើងអាចទៅសេជាចុចបានណា 2a ក្រេអញ្ចឹង 2a ស្វ័យគុណ3នេះអាចចេញពីរឹសគូបបានគឺចេញមកបាន 2a ហើយនៅសល់រឹសគូបនៃ 2a ក្រេ